ពួកវែកឈ្មោះនេះកំពុងរៀបចំខ្លួនចេញដំណើរស្វែងរកគូពួកវែកឈ្មោះជាទូទៅត្រូវបានចាត់ទុកថាជាប្រភេទពស់មួយក្នុងចំណោមប្រភេទពស់មួយចំនួនដែលស៊ីគូពួកវាមានគូឯកជនហើយវាត្រឡប់មកវិញដើម្បីរកពស់ញីដែលពួកវាបានជួបកាលពីដើមកាលមុនក្នុងរដូវរួមរកកាលពីឆ្នាំមុនវាបានដេញតាមពស់ញីមួយក្បាលហើយឥឡូវនេះវាកំពុងស្វែងរកវាអាចវាក្នុងល្បឿនរហូតដល់20គីឡូម៉ែត្រក្នុង1ម៉ោងប៉ុន្តែវាត្រូវតែបន្តធ្វើចលនាដោយមិនឈប់ការពន្យាពេលណាមួយអាចមានន័យថាគូដែលវាចង់បានត្រូវបានពស់ឈ្មោះមួយទៀតចាប់បានសូម្បីតែពស់ក៏កំពុងធ្វើដូចជាទាសករដែរតានៅកំពុងធ្វើអ្វីតំបន់ខ្ពង់រាបខាងលិចនៃប្រទេសឥណ្ឌាគឺជាតំបន់មួយក្នុងចំណោមតំបន់ដែលមានភ្លៀងធ្លាក់ច្រើនបំផុតនៅក្នុងប្រទេសហើយបរិស្ថានសើមនិងព្រៃឈើក្រាស់ធ្វើឲ្យវាក្លាយជាជម្រកដ៏ល្អសម្រាប់ពស់វែកឈ្មោះនេះបានទាមទារទឹកដីដ៏សំខាន់រួចហើយប៉ុន្តែក្នុងរដូវរួមរកពស់ទាំងនេះដែលជាធម្មតានៅលីវនឹងឈ្លានពានទឹកដីរបស់គ្នាទៅវិញទៅមកដើម្បីប្រកួតប្រជែងរកគូមិនយូរប៉ុន្មានភ្ញៀវដែលមិនបានអញ្ជើញបានចូលមកគ្មាននរណាម្នាក់ព្រមចុះចាញ់ទេទាំងពីរសម្លឹងមើលគ្នាទៅវិញទៅមកយ៉ាងខ្លាំងក្លារហូតដល់ពស់តូចជាងបន្តិចបានដកខ្លួនចេញពីការតស៊ូដោយមិនប៉ះគ្នាដើម្បីបញ្ចប់ការប្រយុទ្ធពស់វែកស្តេចមានអាយុប្រហែល20ឆ្នាំនៅក្នុងព្រៃហើយពស់វែកឈ្មោះនេះស្ថិតក្នុងដំណាក់កាលល្អបំផុតរបស់វាដោយហ៊ានប្រកួតប្រជែងជាមួយដៃគូប្រកួតប្រជែងដែលមានទំហំស្រដៀងគ្នាពស់វែកឈ្មោះទើបតែរលីស្បែកអស់ស្បែកចាស់ជាសញ្ញាផ្ទាល់ដែលបង្ហាញថាវាត្រៀមខ្លួនរួចរាល់ដើម្បីរួមរកពស់នេះបានបន្សល់ទុកស្លាកស្នាមហ្វេរ៉ូម៉ុនរបស់វាគ្រប់ទីកន្លែងដែលវាទៅដែលអនុញ្ញាតឲ្យពស់វែកឈ្មោះរកឃើញវាពស់វែកឈ្មោះបានរកឃើញរូងមួយហើយរងចាំដោយអត់ធ្មត់សម្រាប់ដៃគូរបស់វាបន្ទាប់ពីរួមរករួចវានឹងសាងសង់សម្បុកដោយប្រើស្លឹកឈើជ្រុះជាពស់តែមួយគត់នៅក្នុងឃ្លាំងអាវុធពស់វែកដែលធ្វើដូច្នេះពស់ឈ្មោះបានចូលទៅជិតសម្បុកដោយខិតទៅជិតគោលដៅរបស់វាក្លិនគីមីពិសេសរបស់វាត្រូវបានរកឃើញយ៉ាងច្បាស់លាស់ដោយអណ្ដាតដែលមានសមរបស់វាហើយបញ្ជូនទៅសរីរាង្គកញ្ញានៅកន្ទុយអណ្ដាតរបស់វាសញ្ញាដ៏ស្រទន់ទាំងនេះបង្ហាញពីអាយុស្ថានភាពរាងកាយនិងសមត្ថភាពបន្តពូជរបស់ពស់ជ្រុងនៃអណ្ដាតរបស់វាក៏អាចបែងចែកអាំងតង់ស៊ីតេនៃក្លិនផងដែរដែលជួយឲ្យវាកំណត់ទីតាំងរបស់ពស់ប៉ុន្តែនៅពេលនោះវាមានអារម្មណ៍ថាមានគ្រោះថ្នាក់ពស់វែកស្តេចឈ្មោះដ៏រឹងមាំមួយបាល់ទៀតក៏បានមកដល់ផងដែរដោយត្រូវបានតាក់ទាញដោយក្លិនពស់វែកឈ្មោះដែលមានទឹកដីនេះមានប្រវែងជិត5ម៉ែត្រមានចង្កូមដ៏ខ្លាំងក្លាដែលអាចសម្លាប់មនុស្សក្នុងរយៈពេលត្រឹមតែ30នាទីប៉ុណ្ណោះនៅក្នុងធម្មជាតិវាស្ទើរតែគ្មានសត្វមុំសាសីធម្មជាតិទេមានតែប្រភេទរបស់វាផ្ទាល់ប៉ុណ្ណោះដែលជាស្រូវពិតប្រាកដរបស់វាទោះជាយ៉ាងណាក៏ដោយពស់ឈ្មោះដែលប្រឈមមុខនឹងឧបសគ្គមានទំហំស្រដៀងគ្នាប្រសិនបើវាចាញ់សមរភូមិនេះវាមិនត្រឹមតែបាត់បង់គូរបស់វាប៉ុណ្ណោះទេថែមទាំងអាចបាត់បង់ជីវិតរបស់វាទៀតផងពស់វែកស្តេចភាគច្រើនចាប់ពស់ពីសដូចជាពស់កណ្ដោនិងពស់ថ្លាន់ប្រសិនបើអ្នកឈ្នះឃ្លានអ្នកចាញ់ក៏អាចក្លាយជាសត្វព្រៃរបស់វាដែរពួកគេបានប្រឈមមុខដាក់គ្នាគ្មាននរណាម្នាក់ចង់ថយក្រោយទេហើយការប្រយុទ្ធគ្នាយ៉ាងសាហាវបានកាត់ឡើងនេះគឺជារចនាប័ទ្មប្រយុទ្ធធម្មតារបស់ពស់វែកស្តេចស្នូគឺត្រូវប្រើកម្លាំងដើម្បីបង្ក្រាបគូប្រកួតទាំងស្រុងមានតែនៅក្នុងស្ថានភាពធ្ងន់ធ្ងរដែលស្ថានភាពកាន់តែធ្ងន់ធ្ងរដល់ចំណុចដែលភាគីទាំងពីរមិនចុះចាញ់ទេទើបពួកគេនឹងងាកទៅរកការខំនៅពេលដែលរឿងនេះកើតឡើងវាទំនងជានាំឲ្យមានសោកនាដកម្មដ៏សាហាវយ៉ាងណាមិញពួកវាមិនមានភាពសាមពេញលេញចំពោះពីសរបស់ប្រភេទរបស់វាទេទន្ទឹមនឹងនេះពស់ម៉ាញ៉េទិកនៅក្នុងរូងភ្នំដែលលាក់ខ្លួននៅក្នុងរូងភ្នំដោយសុវត្ថិភាពបានមើលការប្រយុទ្ធដ៏សាហាវនេះដោយស្ងៀមស្ងាត់សម្រាប់វាពស់វែកស្តេចទាំងពីរមានគូប្រកួតមើលគ្នាគ្មាននរណាម្នាក់ចង់ថយក្រោយដោយញីនោះទេការប្រកួតប្រជែងនេះមិនមែននិយាយអំពីកម្លាំងផ្ទុះទេប៉ុន្តែជាការស៊ូទ្រាំហើយការប្រយុទ្ធក៏កាន់តែខ្លាំងក្លាយ៉ាងឆាប់រហ័សជាចុងក្រោយជនឈ្លានពានដែលហត់នឿយខ្លាំងព្យាយាមរត់គេចខ្លួនប៉ុន្តែអ្នកការពារទឹកដីបានដេញតាមឥតឈប់ឈរដោយវាយបកយ៉ាងខ្លាំងក្លាការប្រយុទ្ធនេះបានបញ្ចប់ជាផ្លូវការស្ដេចពស់វែកការពារទឹកដីរបស់ខ្លួនដោយជោគជ័យហើយទីបំផុតបានជួបជុំគ្នាជាមួយពស់ម៉ាញ៉េទិកការខិតខំប្រឹងប្រែងនិងការតស៊ូឥតឈប់ឈររបស់វាបានទទួលផ្លែផ្កាក្នុងនាមជាអ្នកបង្ហាត់ពស់ពិតប្រាកដពួកវានឹងរួមរកច្រើនដងក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខដោយរាល់ពេលបង្ហាញពីបញ្ហាប្រឈមថ្មីនិងមានរយៈពេលជាច្រើនម៉ោងរហូតដល់ពស់ម៉ាញ៉េទិកមានផ្ទៃពោះ